តំណាងគ្រីស្ទបរិស័ទដែលបានណែនាំឲ្យយើងនឹករលឹកស្នាដៃរបស់លោកឪពុកប៉ុនសូពីដើមរៀងមកនៅក្នុងព្រះសាគមកម្ពុជាទាំងមូលនិងនៅពេលនេះខ្ញុំមិនថែមប៉ុន្តែខ្ញុំនិយាយអំពីអ្វីដែលខ្ញុំបានទទួលអ្វីដែលខ្ញុំនឹកឃើញតាមពិតលោកតាប៉ុនសូខ្ញុំអត់ស្គាល់ទេពេលខ្ញុំនៅប្រទេសបារាំងខ្ញុំនៅក្នុងភូមិភាគមួយឆ្ងាយពីប្រទេសកម្ពុជាឆ្ងាយពីលោកតាដែរនៅស្ត្រាសប៊ូរនឹងខ្ញុំអត់ដែលឮប៉ុន្តែដឹងថាពេលខ្ញុំមកដល់ប្រទេសកម្ពុជាចាប់ផ្ដើមឮឈ្មោះដែរលោកឪពុកប៉ុនសូដែលបានចូលជាកម្ពុជាឆ្នាំ0ដែលបានណែនាំឲ្យពិភពលោកដឹងអំពីប៉ុលពតពេលនោះខ្ញុំអាយុតែប្រហែល7ឆ្នាំដូចជាយើងអត់ដឹងអីទេបាទប៉ុន្តែនៅថ្ងៃទី9ខែ11ឆ្នាំ1998នៅពេលយន្តហោះបានចុះនៅប៉ុតចេនតុងក្រុមដែលមកស្វាគមន៍ខ្ញុំនៅក្នុងនេះមានលោកអេមីលមានលោកតាវេណេដែលបាក្លានចាស់របស់គាត់និងលោកឪពុកប៉ុនសូបាទនឹងភ្លាមបានជូនខ្ញុំទៅមេចាំមណ្ឌលអប់រំជំនឿកម្ពុជា CCCC ដែលសម័យហ្នឹងនៅទូលគោកក៏មកដូចជាទេវវិជ្ជារ័យប៉ុន្តែជាកន្លែងដែលបានស្វាគមន៍ខ្ញុំនឹងភ្លាមយើងបានអង្គុយរុំតុកនឹងលោកប៉ុនសូថានេះជាកន្លែងដែលត្រូវតែរៀនភាសាខ្មែរដូច្នេះខ្ញុំបានចាប់ផ្ដើមរៀនភាសាខ្មែរនៅក្រុមដឹកនាំលោកឪពុកប៉ុនសូដែលរើសគ្រូ2ដល់អាប្រសើរបំផុតគឺគ្រូសម្បត្តិនិងសវណ្ណៃបាទនឹងពេលខ្ញុំផ្ទេរកន្លែងទៅប៊ិនត្របែកនៅជាមួយលោកតាខ្ញុំបានទៅនឹងតាមពិតនៅពេលនោះខ្ញុំបានទទួលជាពិសេសខ្ញុំនឹកឃើញគាត់បង្រៀនផ្ទាល់ខ្លួនអំពីភាសាសាសនាឲ្យខ្ញុំយល់ឲ្យខ្ញុំចេះឲ្យខ្ញុំចាប់ផ្ដើមចូលនៅក្នុងរបៀបដែលយើងនិយាយនៅក្នុងព្រះសាគមកាតូលិកដោយសារគាត់ជាអ្នកបានរៀបចំពាក្យយ៉ាងច្រើនមែនទែនឆ្នាំទី2គាត់បាននិយាយមកខ្ញុំដល់ពេលវេលាយើងចូលនៅក្នុងមហាសៀវភៅនៃជីវិតរបស់ប្រជារាស្ត្រខ្មែរ Le Grand Livre de la Vie បាទនឹងនៅពេលនោះខ្ញុំបានទៅស៊ីសុផុនដោយនឹកឃើញនឹងដូចគាត់បានពន្យល់ខ្ញុំភាសាខ្មែរមិនមែនតែរៀនភាសាទេយើងត្រូវការចូលនៅក្នុងវប្បធម៌ប៉ុន្តែដើម្បីចូលនៅក្នុងវប្បធម៌យើងត្រូវការរុំរស់ជាមួយប្រជាជនរុំរស់នៅក្នុងភូមិដើម្បីស្គាល់ជីវិតដើម្បីស្គាល់ប្រពៃណីដើម្បីស្គាល់ទម្លាប់ដើម្បីចូលនៅក្នុងពុទ្ធសាសនារបៀបតាមរស់នៅជាប្រចាំដោយសារខ្ញុំបានរៀនពុទ្ធសាសនាច្រើននៅប្រទេសបារាំងប៉ុន្តែពេលយើងចូលជាមួយបងប្អូននៅក្នុងរបៀបរស់នៅជាពុទ្ធបរិស័ទគឺរបៀបថ្មីដែរដូច្នេះខ្ញុំបានទទួលយ៉ាងច្រើននៅក្នុងនឹងអាចនិយាយថាសពថ្ងៃនៅពេលខ្ញុំអានអធិដ្ឋានមួយមានអធិដ្ឋានពីរប្រភេទមានអធិដ្ឋានដែលលោកតាបានសរសេរពីដើមនេះខ្ញុំអានស្រួលណាស់នឹងមានអធិដ្ឋានមួយចំនួនដែលគេសរសេរថ្មីនេះជួនកាលខ្ញុំកាំងដោយសារលោកតាមានសមត្ថភាពពិសេសដើម្បីសរសេរភាសាខ្មែរដែលយើងស្ដាប់យ៉ាងពីរោះនិងដែលធ្វើឲ្យយើងចូលយ៉ាងជ្រៅនៅក្នុងជំនឿរបស់យើងដូច្នេះតាមពិតគម្ពីរដំណឹងល្អដែលយើងអានយើងអរគុណលោកតាម្ដងទៀតដែលបានជួយឲ្យសម្រួលនឹងបបប្រែគម្ពីរទាំងមូលរួមជាមួយលោកអារុនដែលណែនាំឲ្យសពថ្ងៃយើងអាចទទួលដំណឹងល្អយ៉ាងច្បាស់លាស់នៅឆ្នាំដែលខ្ញុំនៅប្រទេសកម្ពុជាជាពេលវេលាដែលចាប់ផ្ដើមសរសេរសៀវភៅអប់រំជំនឿថ្មីដែរជាមួយបងស្រី Gilbert មុនលោកតាចូលនិវត្តន៍គាត់បានជួយឲ្យយើងមានសៀវភៅអប់រំជំនឿគ្រប់កម្រិតទាំងសម្រាប់កូនក្មេងទាំងសម្រាប់មនុស្សពេញវ័យឆ្នាំទី1ទី2ទី3ទាំងសម្រាប់ពលរដ្ឋថ្មីនិងសៀវភៅនេះអត់ទាន់រៀនអស់និងអត់ទាន់ប្រើអស់នេះជាទ្រព្យសម្បត្តិនិងជាមរតកដែលយើងត្រូវតែមើលថែមទៀតនៅពេលខ្ញុំឡើងជាលោកអភិបាលអត់ដឹងលោកតាសប្បាយចិត្តមិនសប្បាយចិត្តខ្ញុំជាលោកអភិបាលប៉ុន្តែដូចខ្ញុំនិយាយទៅគាត់មិញយើងជាអ្នកបំរើដូចគេឲ្យធ្វើយើងធ្វើបាទប៉ុន្តែគាត់បានជួយខ្ញុំច្រើននិងដោយសារគាត់បានបបប្រែលោកតាជាអ្នកពូកែបបប្រែសុខស្ដាយដោយសារអត់មានម្នាក់ដែលអាចបបប្រែដូចគាត់ទេ ក
គាត់មិនបបប្រែពាក្យមួយប៉ុន្តែបបប្រែដើម្បីឲ្យឃ្លាមួយចូលនៅក្នុងអត្ថន័យយ៉ាងជ្រៅសម្រាប់យើងបងប្អូនមិនដឹងប៉ុន្តែពេលយើងអានអត្ថបទដើមភាសាបារាំងឬភាសាផ្សេងនឹងពេលយើងអានរបៀបដែលលោកតាបានបបប្រែយើងយល់ភ្លាមនឹងតាមពិតខ្ញុំឲ្យបេសកកម្មមួយពិសេសនៅឆ្នាំ2012ឲ្យលោកតាបបប្រែមហាសន្និបាតវ៉ាទីកានទី2ពេញមួយឆ្នាំទាំងថ្ងៃទាំងយប់លោកតាបានបបប្រែបានទាន់ដើម្បីពេលយើងចូលនៅក្នុងឆ្នាំជំនឿជាមួយប៊ីនទូទី16នៅឆ្នាំ2013យើងអាចបោះពុំនឹងប្រើពេលយើងអានខ្ញុំប្រើច្រើនណាជួនកាលលោកតាថាអត់ជាមើលអត់ជាប្រើស៊ីពូយើងដែលខ្ញុំបានប្រប្រែតាមពិតវ៉ាទីកានទី2ខ្ញុំប្រើច្រើនជាមួយសាលាអប់រំជំនឿជាមួយគ្រីស្ទបរិស័ទនៅទេវវិទ្យាល័យនៅក្នុងរៀបចំធម្មទេសនាដែរដែលយើងភ្លឺមែនទែននៅក្នុងរបៀបដែលបានបបប្រែណែនាំជួនកាលយើងយល់ច្បាស់ជាងអត្ថន័យដើមនេះជាសេចក្តីពិតនឹងគាត់បានជួយបបប្រែអត់ដឹងលោកតាចាំមួយអត់ប៉ុន្តែសាលីកិតខ្ញុំច្រើនណាស់សាលីកិតរបស់សម្ដេចប៉ាប់ក៏ច្រើនមែនទែនខ្ញុំបានប្រើលោកតាច្រើនណាស់នៅឆ្នាំ2012រហូតប្រហែល2016-17នេះជាថ្លែងអំណរគុណដែលចេញពីចិត្តរបស់ខ្ញុំតាមពិតខ្ញុំចុងក្រោយខ្ញុំចង់និយាយនេះខ្ញុំគិតថាលោកពងសូបានជួយជាពិសេសសម្រាប់ខ្ញុំឲ្យមានសំណួរច្បាស់លាស់ច្រើនជាងឲ្យមានចម្លើយប៉ុន្តែឲ្យមានសំណួរសម្រាប់យើងដោយសារជីវិតយើងជាសាសនាទូតគឺមួយថ្ងៃទៅមួយថ្ងៃដូច្នេះសំណួរទី1គឺដែលលោកតាបានដាក់ដែលខ្ញុំថែរក្សានៅក្នុងចិត្តខ្ញុំជានិច្ចធ្វើដូចម្ដេចដើម្បីនិយាយអំពីការអត់កំបាននៃព្រះជាម្ចាស់នៅក្នុងវប្បធម៌ខ្មែរនេះខ្ញុំគិតថានេះជាមួយធ្វើដូចម្ដេចដើម្បីនិយាយអំពីព្រះជាម្ចាស់នៅក្នុងវប្បធម៌ខ្មែរធ្វើដូចម្ដេចដើម្បីនិយាយអំពីព្រះយេស៊ូវនឹងប្រសិនបើព្រះយេស៊ូវត្រឡប់មកវិញសពថ្ងៃតើព្រះយេស៊ូវទៅតាមវត្តប្រសិនបើព្រះយេស៊ូវទៅតាមវត្តដូចពីដើមទៅតាមធម៌សាលាតើព្រះយេស៊ូវនិយាយដូចម្ដេចយើងធ្វើដូចម្ដេចដើម្បីឲ្យបងប្អូនខ្មែរដែលជាពុពេញដោយវប្បធម៌ខ្មែរមានន័យថាអរិយធម៌ពុទ្ធសាសនារបៀបអរិយនេកតាមេចាដីមេចាទឹកសាសនាដើមឲ្យពាក្យនីមួយឲ្យចូលនៅក្នុងជីវិតផ្ទាល់ខ្លួននៅក្នុងវប្បធម៌ខ្លួនពី3ថ្ងៃមុនខ្ញុំទៅចម្លាក់លើកទី1ដែលខ្ញុំទៅនឹងលោកថានេះជាវិហារសាជាងគេទូទាំងប្រទេសកម្ពុជាហើយលោកអូលីវីដែលទៅមើលដូច្នេះគាត់ចាប់ខ្ញុំភ្លាមឲ្យខ្ញុំដើរតាមរូបដែលលោកតាបានឲ្យគេគូនៅលើជុំជាងហើយតាមពិតនៅពេលនោះខ្ញុំរំភើបប៉ុន្តែខ្ញុំរំភើបមូលហេតុមួយដែរដោយសារចម្លាក់ជាវិហារទី1ស្អាតជាងគេហើយនិយាយថាព្រះនាមសន្តិម៉ារីញញឹមនៅចំការជាងគឺទី2នឹងរូបដែលខ្ញុំគូនៅជុំជាងដូចរូបដែលលោកតាបានរើសអត្ថបទនីមួយដែលជាប្រវត្តិសាស្ត្រនៃការសង្គ្រោះដែលមាននៅចំការជាងដែលខ្ញុំអត់ដែលស្គាល់នៅចម្លាក់ហើយលោកតាដែលស្គាល់នៅចំការជាងដែរតាមពិតអត្ថបទដែលខ្ញុំបានរើសបានដូចគ្នានៅលើជុំជាងពីសម្ព័ន្ធមេត្រីចាស់ជាមួយលោកអាប់រ៉ាហាមរហូតដល់ព្រះយេស៊ូវមានព្រះជន្មថ្មីដ៏រុងរឿងខ្ញុំបានមើលជុំជាងដូចជាប្រហែលដែរដូច្នេះប្រហែលដោយសារខ្ញុំបានទទួលការអប់រំច្រើននិងវាចេញជាធម្មជាតិដូច្នេះខ្ញុំអរគុណនិងសំណួរទី4ដែលលោកតាបានដាក់គឺធ្វើដូចម្ដេចដើម្បីឲ្យយើងមានបបពិសោធន៍នៅក្នុងដួងចិត្តរបស់យើងនៅក្នុងជីវិតរបស់យើងអំពីព្រះជាម្ចាស់ស្រឡាញ់យើងអំពីតម្លៃនៃជីវិតបាទទោះបីបងប្អូនទាំងអស់មិនទៅជាគ្រីស្ទបរិស័ទប៉ុន្តែសំខាន់ឲ្យយើងយល់ថាជីវិតរបស់យើងមានតម្លៃឲ្យយើងយល់ថាយើងមានព្រះបិតាមួយអង្គដែលស្រឡាញ់យើងមែនទែននឹងណែនាំឲ្យយើងមានសេចក្តីសង្ឃឹមជានិច្ចដូចលោកតាបាននិយាយអំបញ្ញមិញនៅពេលបកស្រាយអត្ថបទទី1ឲ្យយើងថែរក្សាសេចក្តីសង្ឃឹមនឹងជាចុងក្រោយលោកតាបានរើពាក្យច្រើនណាដែលខ្ញុំបានប្រើជំនឿខ្ញុំបានប្រើជំនឿផ្ញើជីវិតទាំងស្រុងទៅលើព្រះជាម្ចាស់បានប្រើពាក្យនេះយ៉ាងច្រើនហើយពាក្យមួយចំនួនខ្ញុំអរគុណដោយសារថ្មីនេះទោះបីចាប់បានចាស់ហើយបានយកចិត្តទុកដាក់ដើម្បីរៀបចំគម្ពីរសិក្សាតាមពិតខ្ញុំបោះពុំ
មួយ3ក្បាលយើងមាន3ក្បាល1000ក្បាល1000ក្បាល1ក្បាល1ក្បាលដែលអាចទៅជាមរតកទោះបីអត់ទាន់ប្រើយ៉ាងច្រើនប៉ុន្តែជាមរតកដល់សារនៅក្នុងពិសិក្សានេះយើងរកពាក្យមួយដើម្បីឲ្យយើងឃើញថែមទៀតឲ្យយើងចូលនៅក្នុងអត្តកំបាំងនៃជំនឿទៀតដល់សារជំនឿជាអត្តកំបាំងមិនអាចពន្យល់អីទេអូដូច្នេះជួនកាលចង់ឆ្លុះប៉ុន្តែខ្ញុំអត់ដែលឆ្លុះទេខ្ញុំអត់ពូកែឆ្លុះទេខ្ញុំអត់ដែលឆ្លុះជាមួយលោកតាទេអត់ដែលមានទេពេលថាឲ្យខ្ញុំស្ដីឲ្យខ្ញុំប៉ុន្តែខ្ញុំនៅស្ងាត់ប៉ុន្តែព្រះយេស៊ូវមានព្រះជន្មរស់ឡើងវិញព្រះយេស៊ូវមានព្រះជន្មថ្មីដ៏រុងរឿងនៅពេលខ្ញុំបង្រៀននៅទេវៈអំពីសង្គ្រោះវិជាពីអាទិត្យមុនខ្ញុំប្រើពាក្យមួយដោយសារវាចូលនៅក្នុងបបពិសោធន៍មួយខុសៗគ្នាដូចសន្តពលបានប្រើពាក្យយ៉ាងច្រើនហើយណែនាំមកយើងចូលយ៉ាងជ្រៅបន្តិចជ្រៅថែមទៀតនៅក្នុងអត្តកំបាំងនៃជំនឿដូច្នេះចុងក្រោយខ្ញុំចង់ជំពោះដល់លោកតាសៀវភៅដែលលោកតាបានសរសេរយ៉ាងច្រើនជាបុកស្រាយពន្យល់អប់រំជំនឿអត់ដឹងស្ទើរទេឬមិនស្ទើរទេប៉ុន្តែយើងដឹងថាអ្វីដែលស្ទើរទេគឺព្រះបង្ទូលរបស់ព្រះជាម្ចាស់បានបកប្រែដើម្បីឲ្យព្រះសាគមកម្ពុជាដើម្បីឲ្យជនជាតិខ្មែរអាចអានព្រះបង្ទូលរបស់ព្រះជាម្ចាស់ព្រះបង្ទូលព្រះជាម្ចាស់ស្ទើរទេនេះជាស្នាដៃដ៏ពិសេសដែលលោកតាណែនាំឲ្យស្ទើរទេអស់កលជានិច្ចសម្រាប់ព្រះសាគមរបស់យើងដោយសារនេះយើងត្រូវតែអរគុណនិងអរគុណទៀតនៅពេលធ្វើដំណើរទៅប្រទេសបារាំងវិញខ្ញុំអត់បានជំរុញឲ្យទៅវិញទេដូចខ្ញុំអត់បានសុំឲ្យលោកគីទៅវិញទេនេះមកពីខ្ញុំទេខ្ញុំអត់ដែលនឹកឃើញលោកសាសនាទូតចាស់ត្រូវទៅវិញដោយសារនេះជាកម្លាំងសម្រាប់ក្មេងៗជាប្រាជ្ញាឆ្លៀវវៃដើម្បីជួយបំភ្លឺយើងថែមទៀតប៉ុន្តែពេលទៅប្រទេសបារាំងអធិដ្ឋានសម្រាប់យើងដូចយើងនឹកឃើញលោកតាគ្រូពេលវេលាដែលយើងអានគម្ពីរដំណឹងល្អនឹងថ្ងៃណាមួយយើងជួបគ្នាហើយកន្លែងណាដែលយើងជួបគ្នាគឺសង្ឃឹមនៅឋានបរមសុខហើយនៅពេលនោះយើងមើលឃើញយ៉ាងជាស្ដែងព្រះយេស៊ូវដែលមានព្រះជន្មថ្មីដ៏រុងរឿងអរគុណលោកតាបាទឆ្លើយយ៉ាងម៉េចបងសេចក្តីដែលលោកអភិបាលបានប្រាប់បានត្រឹមមែនប៉ុន្តែខ្ញុំនិយាយត្រង់ខ្ញុំដូចជាអ្នកបម្រើដែលព្រះជាម្ចាស់ប្រើខ្ញុំមិនដឹងជាមុនកើតអ្វីខ្លះសូម្បីតែថ្ងៃនេះខ្ញុំមិនដឹងទេសូមទុកចិត្តលើព្រះជាម្ចាស់ឲ្យព្រះអង្គនឹងប្រប្រទានឲ្យយើងឧបមាថាគម្ពីរខ្ញុំជាអ្នកបង្កើតគម្ពីរថ្មីដែលយើងបកប្រែរួមជាមួយប្រូតេស្តង់មកពីកាលណាខ្ញុំរៀនភាសាខ្មែរមុនដំបូងខ្ញុំគូសេចក្តីដែលលោកហាមុនបានបកប្រែនៅឆ្នាំ1924តាខហើយខ្ញុំប្រមូលជាសៀវភៅមួយនៅឆ្នាំ73ហើយមិនដឹងយ៉ាងម៉េចបងប្អូនកាន់គម្ពីរសកលនៅអង្កុងគេរកឃើញគេស្វែងរកអត្ថន័យដូច្នេះគេសូមឲ្យស្វីសម្នាក់ស្រីម្នាក់ជាពូម៉ែរបស់ខ្ញុំឲ្យបកប្រែឲ្យយកសាលានៅអង្កុងឲ្យគាត់ខឹងនឹងខ្ញុំថាលោកនេះបកប្រែបដិបដាយើងអត់មានពាក្យស្ដែកស្អីហើយលោកយកគាត់ថាកន្លែងនៅអង្កុងថាលោកនេះត្រឹមត្រូវមែនដូចខ្ញុំបកប្រែដូច្នេះលោកបង្កើតគណៈកម្មការសម្រាប់បកប្រែគម្ពីរដែលយើងមានសប្តាហ៍ថ្ងៃគឺបងប្អូនទាំងអស់ត្រូវកែសម្រួលគម្ពីរសប្តាហ៍ថ្ងៃគុំស្មានថាគម្ពីរជាសម្រាប់ដោយសប្តាហ៍ថ្ងៃយើងត្រូវកែដើម្បីឲ្យសំដែងសេចក្តីដែលពិតប្រាកដឲ្យអ្នកដែលស្ដាប់ដូច្នេះរនេះខ្ញុំមានតែសូមអង្វរព្រះវិញ្ញាណប្រទានពរដល់ព្រះសាគមទាំងមូលដល់អ្នកតូចតាចឲ្យជឿសង្ឃឹមលើព្រះយេស៊ូវ
tam prevenien. So man va prevenien nainoam lokapibal teng bay ay nainoam Chris bay satanga ay tfu tam prebanchie ruba pre Jesu. Prebeida jou met jane jong tie paprop na chivet groep yang som pre Jesu del yang ma ka tie menu dan bij je jeugd uit je botti daarop prebeida. So mai prevenien del nainoam juknyam ai mien chivet doi preang pratien po ai bamp on teng que teng lokapibal teng botietja teng Chris baisa teng ai bankaat presakum ai bankaat prekai roba pre Chris ne schok ma jong niet. Amen. Zo een jong, hij ben zeker soksan, nuk samrijk, tam chunpo, roba jong teng aklier.